ដែលតាក់ទងទៅនឹងផ្ទះឈើមួយខ្នងដែលមានទំហំ5គុណនឹង7ម៉ែត្រត្រូវបានប្រគល់ជូនទៅដល់លោកយាយជូរីទីតក្រមមួយក្រសាដែលស្ថិតនៅក្នុងឃុំចំខ្សានខេត្តព្រះវិហារផ្ទះដែលជួបពាក់ស្បែកមួយខ្នងដែលជាការសន្យារបស់ឯកឧត្តមស្រីដឹកប្រធានក្រុមការងារចុះជួយស្រុកចំខ្សាននិងលោកជំទាវច័ន្ទសមីស្រីដឹកកាលពីថ្ងៃទី9ខែមិនិលឆ្នាំ2017កន្លងមកត្រូវបានប្រពៃពិធីប្រគល់ជូនដល់លោកយាយភីមសនអាយុ98ឆ្នាំនាព្រឹកថ្ងៃទី26ខែឧសភាឆ្នាំ2017ដែលបច្ចុប្បន្នលោកយាយរស់នៅក្នុងបន្ទប់គ្រួសារជាមួយអ្នកស្រីម៉ក់សួនអាយុ48ឆ្នាំស្ថិតក្នុងភូមិអូដាឃុំចំខ្សានស្រុកចំខ្សានខេត្តព្រះវិហារឯកឧត្តមស្រីដឹកប្រធានក្រុមការងារចុះជួយស្រុកចំខ្សានមានប្រសាសន៍ថាដោយមើលឃើញពីជីវភាពរស់នៅរបស់លោកយាយមានជីវភាពខ្វះខាតទីទ័លក្រថែមទាំងមានកូនចំនួន8នាក់នៅក្នុងបន្ទុកផងនោះឯកឧត្តមនិងលោកជំទាវក៏បានសម្រេចចិត្តសាងសង់ផ្ទះដែលជួបពាក់ស្បែកមួយខ្នងនេះដើម្បីឲ្យលោកយាយរួមទាំងក្រុមគ្រួសារស្នាក់នៅបានសមរម្យដែលមានទំហំ5គុណនឹង7ម៉ែត្រធ្វើអំពីឈើប្រក់សង្កសីជញ្ជាំងបាំងក្តារដោយចំណាយថវិកាអស់ចំនួន4,500ដុល្លារក្នុងនោះបូករួមទាំងថវិកាទិញសម្ភារៈបរិក្ខារផ្ទះបាយនិងថវិកាសង្កត់ផ្ទះជាអំណោយផ្ទាល់របស់ឯកឧត្តមនិងលោកជំទាវក្នុងឱកាសនោះផងដែរលោកជំទាវច័ន្ទសមីស្រីដឹកក៏បានធ្វើការផ្ដាំផ្ញើទៅដល់លោកស្រីម៉ក់សួនធ្វើយ៉ាងណាជួយថែរក្សាសុខភាពជូនលោកយាយពិសេសការរស់នៅប្រចាំថ្ងៃរបស់គាត់លោកជំទាវក៏បាននាំយកថវិកានិងសម្ភារៈមួយចំនួនចែកជូនដល់ក្រុមគ្រួសារលោកយាយភីមសនរួមទាំងប្រជាពលរដ្ឋដែលបានអញ្ជើញចូលរួមក្នុងពិធីនោះផងដែរ